ចង់នឹងព័ត៌មានថ្មីថ្មីគម្រោងថ្មីថ្មីនិងប្រម៉ូសិនពិសេសពិសេសពីបូស្បាកុំភ្លេចចុច Like Page របស់បូរ៉េបូស្បាទាំងអស់គ្នា